ជម្រាបសួរពុកម៉ែបងប្អូនបងប្អូនថ្ងៃនេះភ្ញាក់ឡើងកូនពៅក៏ចង់ញ៉ាំផែនខេកហើយក៏លាយឲ្យហើយផែនខេកនេះខ្ញុំដាក់ទៅដោះគោហើយនឹងទឹកបន្តិចហើយថែមពងមាន់មួយដោយសារអត់ចង់ធ្វើច្រើនទេបងប្អូនធ្វើតា2សម្រាប់ញោមមួយនិងកូនពៅមួយហើយដើម្បីបន្ថែមឲ្យមានរសជាតិឆ្ងាញ់ខ្ញុំក៏បានដាក់បើបន្តិចមុនពេលចៀនហើយម្សៅផែនខេកនឹងស្រួលធ្វើណាបងប្អូនអើយយើងគ្រាន់តែថែមទឹកឬក៏ទឹកដោះគោទៅជាការស្រេចអត់មានបាច់ថែមមេថែមអីទេឥឡូវនឹងកំពុងតែចាក់ហើយបងប្អូនការពិតម្សៅនេះយើងដាក់តែទឹកនឹងទឹកដោះគោអីទៅបានហើយប៉ុន្តែខ្ញុំចង់ថែមពងមាន់នឹងដើម្បីឲ្យមានវីតាមីនមានប្រូតេអ៊ីនអីខ្លះឥឡូវចាប់ដើមត្រឡប់ហើយបងប្អូនចាំមើលអត់មើលយ៉ាងណាហើយហេនេះល្អមែនទែនបងប្អូនអើយក្រហមល្មមហើយឈ្ងុយតិចតិចហើយហើយនេះនំក៏បានឆ្អិនមួយហើយបងប្អូនសម្រាប់ទុកឲ្យកូនពៅជាមើលក៏ចង់ថែមថយអីខ្លះអូក៏យកប៊ឺដាក់មួយដុំទៀតហើយដល់ពេលនំនោះវាក្តៅក្តៅដល់ពេលយើងដាក់ប៊ឺអញ្ចឹងវារលាយហើយបងប្អូនដល់ពេលរលាយអញ្ចឹងវាកាន់តែបន្ថែមរសជាតិឲ្យវាឆ្ងាញ់ណាបងប្អូនវារៀងមានជាតិប្រៃប្រៃតិចតិចណាហើយក៏ដាក់ទឹកសិរ៉ាប់ទឹកខ្មៅគេហៅទឹកអីបងប្អូនអើយទឹកនេះផ្អែមផ្អែមជាងទឹកខ្មុំដែរហើយសិរ៉ាប់ហ្នឹងគេសម្រាប់ចាក់ញ៉ាំជាមួយនឹងផែនខេកចឹងឯងបងប្អូនហើយនេះមកសិទុះប៊ឺហ្នឹងរលាយឯនេះបងប្អូនមើលហីមើលទៅគួរឲ្យចង់ញ៉ាំមកឈ្ងុយហើយអូនសួរម៉ាមីចង់ញ៉ាំមកអត់ហើយខ្ញុំថាអីទេបោះម៉ាមីមានហើយសួរចុះសួរឡើងច្រើនពេកខ្ញុំសាកភ្លក់មួយម៉ាត់ដែរទៅបងប្អូនអើយឆ្ងាញ់របស់គាត់មានដែរសារវាមានជាតិផ្អែមហើយប្រៃឡែមឡែមអញ្ចឹងណាហើយមិនបងអង់យូរគាត់ចាប់ដើមញ៉ាំហើយខ្ញុំប្រាប់ថាបើសិនខ្លួនឯងញ៉ាំឆ្ងាញ់ខ្លួនឯងលើកដៃឥឡូវគាត់លើកដៃហើយគឺបញ្ជាក់ថាឆ្ងាញ់ហើយខ្ញុំក៏ជៀនបានមួយដែរបងប្អូនប៉ុន្តែខ្ញុំអត់បានថតទេហើយឥឡូវនឹងដល់ពេលធ្វើម្ហូបមុនទៅធ្វើការឲ្យបងប្អូនហើយមួយថ្ងៃនេះឆាហើយទុកឲ្យបងប្អូនឆ្ងល់ថ្ងៃនេះកូនពៅបានឆាយគេមុនដំបូងយើងបំពងខ្ទឹមហើយក៏សុំទោសបងប្អូនផងដែលដៃអត់នឹងដោយសារខ្ញុំកាន់ដៃមួយចំហៀងហើយខ្ញុំឆាហើយបន្ទាប់មកខ្ញុំចាក់ទឹកស្អ៊ីវខាប់នឹងធ្វើឲ្យឆាយើងពណ៌ក្រហមស្អាតហើយក៏មានអោចរោះដែរវាមានជាតិផ្អែមតិចៗដែរហើយក៏ដាក់ទឹកត្រីហើយថែមទឹកប្រេងខ្យងហើយចាប់ផ្ដើមដាក់សាច់ជ្រូកចិញ្ច្រាំចូលហើយតួអង្គសំខាន់នឹងគឺស្ពៃក្ដោបបងប្អូនស្ពៃក្ដោបនេះកូនប្រុសតែងមុននឹងឡើងធំអញ្ចឹងទៅយើងធ្វើបានពីបិមុខហើយស្រួយឆ្ងាញ់ផ្អែមអត់មានទៀតល្វីងប្រហាតអីទេបងប្អូនហើយសាច់ជ្រូកយើងចាប់ដើមឆ្អិនហើយខ្ញុំក៏ចាប់ដើមដាក់ស្ពៃក្ដោបដែរហើយនិយាយថាបងប្អូនស្ពៃក្ដោបនឹងនិយាយពីថាថ្ងៃនេះយកមកដាក់មកធ្វើការញ៉ាំអស់អត់មានសល់ទេបាយក៏អស់ស្ពៃឆាស្ពៃក្ដោបនឹងក៏អស់វាឆ្ងាញ់រសជាតិវាល្មមថ្ងៃនឹងហើយស្ពៃក្ដោបត្រូវស្ពៃក្ដោបនឹងវារៀងឆ្ងាញ់មានរសជាតិឆ្ងាញ់ផងញ៉ាំអត់មានសល់ទេរដងឆាគឺញ៉ាំអត់ដែរអស់ទេហើយសម្រាប់ឆាស្ពៃក្ដោបនឹងខ្ញុំអត់ចូលចិត្តឲ្យវាផុយទេបងប្អូនយើងឲ្យវានៅជ្រប់ជ្រប់ស្រួយស្រួយឆ្ងាញ់ហើយខ្ញុំក៏បន្ថែមពងមាន់ពីរតែដែរដើម្បីឲ្យវាមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់ហើយពងមាន់នឹងខ្ញុំចាក់ចូលទៅខ្ញុំអត់តន់កូវាទេឲ្យវាឆ្អិនតិចសិនបានខ្ញុំចាប់ផ្ដើមបំបែកវាហើយសម្រាប់ឆាស្ពៃក្ដោបនឹងកុំទុកឲ្យយូរដល់ផុយយើងគាត់ណាកោត្រឡប់កោត្រឡប់មកសទុះបានហើយដល់ពេលយើងញ៉ាំទៅនៅស្ពៃក្ដោបនឹងវាស្រួយខ្ញុំជឿចិត្តអញ្ចឹងហើយខានធ្វើឆាស្ពៃក្ដោបនេះយូរត្រូវជាមួយនឹងស្ពៃក្ដោបនឹងវាស្រួយល្អផងឆ្ងាញ់ណាបងប្អូនអើយហើយមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនស្ពៃក្ដោបវាមានវីតាមីនអីច្រើនល្អសម្រាប់រាងកាយយើងអូខេអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូអូខេអរគុណច្រើនជម្រាបលា